Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tight the mom, pressy.ខ្ញុំពិតជាចង់ផ្តល់ភាពរីករាយទៅដល់អ្នកទាំងអស់គ្នាម្ដងហើយម្ដងទៀតពេលនេះមិនដូចពេលមុនខ្ញុំជ្រៀងម្ដងនេះមិនដឹងថាបងប្អូនទាំងអស់គ្នាចូលចិត្តឬក៏មិនចូលចិត្តបងបងគណៈកម្មការទាំង4ចូលចិត្តឬក៏អត់ខ្ញុំអាចលើកពាក្យថាអាចបន្តឬក៏អត់គិតកាន់តែច្រើនកាន់តែឈឺក្បាលប៉ុន្តែអត់អីទេខ្ញុំត្រូវតែទទួលយកការពិតខ្ញុំត្រូវតែជោគជ័យហើយអាចបន្តទៅវគ្គខាងមុខទៀតចុះអ្នកណាក៏ដាច់ចិត្តម្ល៉េះណោះចាជួយវាស៊ូមនីនៀតអូមនីនៀតបានមកដល់វគ្គ Beat the Light គឺតែងខ្លួនគឺប្លែកមែនទែនណាប្លែកខ្ញុំធ្លាប់តែឃើញតារាចម្រៀងរបស់យើងសម្លៀកបំពាក់ពីចិនពណ៌ក៏អញ្ចឹងទៅតែសក់ពណ៌ធម្មតាថ្ងៃនេះលេងតែពណ៌សក់ឲ្យត្រូវមួយឈុតទៀត
រាស៊ីចាប់អារម្មណ៍បៃខនារីអញ្ចឹងបាទរាស៊ីមានអារម្មណ៍ថាគាត់ចាប់អារម្មណ៍តែលើបៃខនារីចាប់អារម្មណ៍ទាំងអស់ចាប់អារម្មណ៍ពីគេគណៈកម្មការយើងនោះបាទស្អាតស្អាតអរគុណច្រើនអរគុណសុំការយកឃើញពីកម្ពុជាគណៈកម្មការពេជ្រសភាចាអរគុណអរគុណយូទូចាអរគុណចាយូទូវ៉ាវសម្រាប់បងអត់ដឹងនិយាយថាភាសាមួយម៉ាត់ថាមិនដឹងនិយាយថាម៉េចពីព្រោះពីវគ្គវិទ្យាចាច់បន្ទាប់មកយើង beat the team beat yourself ចូលដល់ live វគ្គ beat the line នេះបងមានអារម្មណ៍ថាអូនឯងផ្លាស់ប្ដូរខ្លួនខ្លាំងមែនទែនការវិវត្តខ្លួនទៅលើបទជិះវិញបទនេះគឺពោពេញទៅដោយទំនុកចិត្តនិងភាពជឿជាក់ហើយអ្វីដែលសំខាន់មនុស្សអត់មានជាអ្នកចម្រៀងពីណាពីណីមកទេបាទនេះថាគាត់មិនមែនជាអ្នកចម្រៀងអាជីពអីណាច្រៀងនៅណាញ៉ែញ៉ៃច្រើនអីទេប៉ុន្តែការបង្ហាញខ្លួនថ្ងៃនេះគឺខ្ញុំមើលឃើញថាល្អមែនតែនហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងមើលទៅលើការពិតនិងភាពជឿជាក់ដែលគាត់បានប្រើសមត្ថភាពដ៏ពិតប្រាកដរបស់គាត់ចាអរគុណច្រើនជូនពរអូននេះតែនេះអរគុណច្រើនអូនចាចុះចំណាយចាច់ផនស្រីខួចយល់ឃើញបែបណាដែរមកលើមនីនាតចាជៀបសួរមនីនាតដបងមកសុំនិយាយម៉ាត់ណាអឺវ៉ាវវ៉ាវនិយាយម៉ាត់ណាចាបងមិនមើលផ្លឹកណាដងបងមើលផ្លឹកបងមើលមនីនាតផ្លឹកហ្មងបងគាត់ថាអត់ចង់ឲ្យចប់សោះហ្មងអូចប់ហ่ะអញ្ចឹងឯងបានន័យថាបងមើលទៅមនីនាតនឹងហាក់បីដូចជាបងកំពុងតែមើលតារាចម្រៀងអាជីពអញ្ចឹងមនីនេះគឺជាបេក្ខនារីមួយរូបដែលតែងតែប្រើការថាប្រុងប្រយ័ត្នរាល់ការបកស្រាយបទចម្រៀងមិនដែលថាភ្លាត់កន្លែងណាម្ដងទេធម្មតាកុំចំណុចខ្វះខាតទីទួយតែតែមានឯងប៉ុន្តែមនីនេះភាកច្រើនគឺសម្រាប់បងមើលទៅលើមនីនេះតាំងការធ្វើខ្លួនទាំងការបកស្រាយបទចម្រៀងគឺថាល្អមែនតើសម្រាប់បងទីត្រីនេះបងមានតិចថាជូនពរទៅកាន់មនីនេះអរគុណអរគុណអរគុណដល់កពុគណៈកម្មការរបស់យើងដែលបានបង្ហាញភាពលេចធ្លោរបស់បេក្ខនារីមនីនេះនៅលើឆាក Beat the Line សប្ដាហ៍នេះអរគុណច្រើនមែនទែនអញ្ចឹងសង្ឃឹមថាបងប្អូនយើងបើសិនតែគាំទ្រគាត់កុំភ្លេចរងចាំផ្សាយជូនគាត់ចាផ្សាយសារលេខកូដសម្គាល់របស់មនីនេះគឺលេខ2ណាបងប្អូនចាសូមត្រៀមទូរស័ព្ទទាំងអស់គ្នាជូនពរមនីនេះសំណាងល្អចាអរគុណច្រើនអូនអរគុណសម្រាប់បានបងសំជើញ Beat the bass no more tune down Gainsbourg who strong idol I confident តែទឹកខ្មុំ Pressy